ឹកដ៏កម្រមួយប្រភេទនេះអាចផ្សំជាឱសថព្យាបាលជំងឺច្រើនមុខផ្សិតដំបូកជាផ្សិតដ៏កម្រមួយប្រភេទហើយមនុស្សទាំងចំនួនមុននិងចំនួនក្រោយនេះពុំសូវស្គាល់ផ្សិតនេះទេប៉ុន្តែដោយសារតែបច្ចុប្បន្ននេះត្រូវបានគេស្រាវជ្រាវថាផ្សិតដ៏កម្រប្រភេទនេះមានអត្ថប្រយោជន៍ច្រើនក្នុងការផ្សំជាឱសថព្យាបាលជំងឺច្រើនមុខប៉ុន្តែអ្នកផ្ដល់ព័ត៌មាននិងជាអ្នករកផ្សិតនេះពុំបានដឹងច្បាស់ថាតើគេយកទៅផលិតជាឱសថព្យាបាលជំងឺអ្វីនោះទេគ្រាន់តែដឹងពីអ្នកទទួលទិញប្រាប់ថាគេយកទៅផ្សំជាឱសថតែប៉ុណ្ណោះប្រភពពីកសិករម្នាក់នៅភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពតដែលជាអ្នកទៅរកជីកផ្សិតនេះបានប្រាប់ភ្នាក់ងារយើងកាលពីថ្ងៃទី10ខែកក្កដាថាផ្សិតដ៏កម្រនេះគាត់ទើបតែស្គាល់ពេលបច្ចុប្បន្ននេះដែរទេព្រោះពីមុនមករូបគាត់ក៏ពុំដែលឮចាស់ៗប្រាប់ថាមានផ្សិតដ៏កម្រនេះដែរតាមពិតផ្សិតនេះវាអាចមានយូរមកហើយតែដោយសារយើងមិនដឹងពីអត្ថប្រយោជន៍របស់វានិងពុំធ្លាប់ដែរស្គាល់ផងដែរប្រភពពីកសិករដដែលបានឲ្យដឹងទៀតថាក្រោយពីឬប្រភពតតគ្នាថាមានផ្សិតដ៏កម្រឈ្មោះផ្សិតដំបូកត្រូវមានឈ្មោះទទួលទិញហើយមានតម្លៃតាមប្រភេទរបស់វាផងដែរគឺមាន3ប្រភេទប្រភេទទី1ផ្សិតមានទំហំធំជាងមេដៃឡើង1គីឡូតម្លៃ30ម៉ឺនរៀលប្រភេទលេខ2ផ្សិតដែលមានទំហំប៉ុនមេដៃស្មើ1គីឡូក្រោមតម្លៃ100,000ទៅ150,000រៀលប្រភេទទី3មានទំហំតូចជាងមេដៃហើយរឹងប៉ុនកូនដៃ1គីឡូក្រោម10,000រៀលប្រភពដដែលបន្តទៀតថាផ្សិតដំបូកនេះវាមានដុះតែក្នុងដំបូកតែប៉ុណ្ណោះវាមិនដុះពាសវាលពាសកាលដូចផ្សិតដទៃនោះទេវាដុះនៅតាមដីដំបូកខ្ពស់រៀបតាមជើងភ្នំនិងដីដែលមានទីទួលហើយមានដុះដំបូកពេលគេទៅរកជីកវាមុននឹងជីកគេឃើញដំបូកហើយគេពិនិត្យរកមើលដើមវាដុះចេញពីដំបូកប៉ុនៗជើងធូបលុះឃើញដើមវាដុះចេញពីដំបូកហើយទើបគេជីកដំបូកមួយមួយដែលមានដុះផ្សិតនេះគឺមានផ្ទាំងកណ្ដៀរហើយផ្សិតនេះក្នុងផ្ទាំងកណ្ដៀរនេះតែម្ដងប្រភពបន្តថាមានដំបូកខ្លះត្រូវហែងមកជីកប៉ះផ្សិតប្រភេទលេខ1មួយដំបូក1គីឡូក្រាមក៏មានរីឯដំបូកខ្លះជីកបានផ្សិតគ្រប់ប្រភេទតែ2ទៅ3ខាំក៏មានមិនទៀងទេការរកទទួលទានមុខរបរដូចផ្សងព្រេងនេះជួនក៏បានជួនក៏អត់ក៏មានអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា